នេះអូនេះក្រណូងនេះតែវាដល់ក្រណូងពោះតានេះស្ងោរអត់ត្រូវនេះជាឆ្លក់លក់ហ្នឹងចុះលក់អាកាពីយើងនេះត្រូវហ្នឹងចុះអូនេះក្រណូងណែលើទី3បែរទៅទីមើលសក់ឆាន់ទូសក់ដាប់វាដាប់ដែរនេះប៉ុណ្ណឹងនេះពេញថ្ងៃនេះថាធម្មជាតិនៅសោកសម្បូរដើមក្រុមមានច្រើននោះត្រង់ដើមត្រង់តាកៅនោះ